ុំរំលងគន្លឹះប្រើប្រាស់ម្សៅ baking soda កម្ចាត់អង្គែភាគច្រើននៃពួកយើងប្រហែលជាមិនធ្លាប់ដឹងទេថាម្សៅ baking soda មានប្រសិទ្ធភាពដោះស្រាយបញ្ហាអង្គែបានយ៉ាងឆាប់រហ័សប្រើប្រាស់បែបណាទៅខាងក្រោមនេះយើងនឹងបង្ហាញឲ្យដឹងពីគន្លឹះងាយៗដើម្បីប្រើប្រាស់ម្សៅ baking soda កម្ចាត់អង្គែ 1. ទឹកខ្មេះផ្លែប៉ោមនិងម្សៅ baking soda អ្វីដែលអ្នកត្រូវធ្វើគឺគ្រាន់តែលាយម្សៅ baking soda ចំនួន 2 ស្លាបព្រាកាហ្វេជាមួយទឹកខ្មេះផ្លែប៉ោមចំនួន 2 ទៅ 3 ស្លាបព្រាបាយកូរឲ្យសព្វសឹមលាបល្បាយលើស្បែកក្បាលដោយម៉ាស្សាថ្នមៗសម្រាប់រយៈពេល 2 នាទីសឹមលាងសម្អាតចេញជាមួយទឹកត្រជាក់អនុវត្តឲ្យបាន 2 ដងក្នុងមួយសប្តាហ៍ 2. ម្សៅ baking soda និងទឹកអ្វីដែលអ្នកត្រូវធ្វើគឺគ្រាន់តែលាយម្សៅ baking soda ចំនួន 2 ស្លាបព្រាបាយក្នុងទឹកក្តៅអ៊ុនៗរួចកូរឲ្យសព្វសឹមម៉ាស្សាល្បាយលើស្បែកក្បាលសម្រាប់រយៈពេល 2 ទៅ 3 នាទីនិងទុកចោលសម្រាប់រយៈពេល 5 នាទីហើយលាងសម្អាតចេញជាមួយសាប៊ូកក់សក់កម្រិតស្រាលអ្នកអាចអនុវត្តរូបមន្តនេះរាល់ពេលងូតទឹក 3. ក្រូចឆ្មានិងម្សៅ baking soda អ្វីដែលអ្នកត្រូវធ្វើគឺគ្រាន់តែលាយទឹកក្រូចឆ្មាស្រស់ 2 ស្លាបព្រាបាយជាមួយម្សៅ baking soda 1 និងកន្លះស្លាបព្រាបាយកូរឲ្យសព្វសឹមលាបម៉ាស្សាល្បាយលើស្បែកក្បាលសម្រាប់រយៈពេល 2 ទៅ 3 នាទីសឹមលាងសម្អាតចេញជាមួយទឹកត្រជាក់អ្នកអាចអនុវត្តរូបមន្តនេះយ៉ាងហោចណាស់ 2 ដងក្នុងមួយសប្តាហ៍ 4. ខ្ញីនិងម្សៅ baking soda លាយម្សៅ baking soda ចំនួន 1 ស្លាបព្រាបាយជាមួយទឹកខ្ញីស្រស់ 1 ស្លាបព្រាកាហ្វេកូរឲ្យសព្វសឹមលាបល្បាយលើស្បែកក្បាលនិងទុកចោលសម្រាប់រយៈពេល 5 នាទីលាងសម្អាតចេញជាមួយទឹកក្តៅអ៊ុនៗ